តាមការសិក្សាស្រាវជ្រាវរបស់វិជ្ជាបណ្ឌិតជំនាញផ្នែកអង្គូឡូជីក៏ដូចជាផ្នែកជំងឺមហារីកគឺក៏បានលើកឡើងហៅថាទឹកដូងគឺមានសារៈប្រយោជន៍ឬក៏សមត្ថភាពខ្ពស់ក្នុងការថែរក្សានៅជំងឺមហារីកសួស្តីអ្នកទាំងអស់គ្នាជួបគ្នាសាជាថ្មីថ្ងៃនេះខ្ញុំសូមលើកយកអត្ថបទមួយនិយាយទៅលើភេសជ្ជៈឬក៏ដូចជាទឹកដូងដែលធ្វើឲ្យយើងនឹងគឺឆ្ងាយពីជំងឺមហារីកថាតើទឹកដូងគឺមានអ្វីខ្លះនៅក្នុងហ្នឹងហើយជួយអ្វីខ្លះទៅលើសុខភាពរបស់យើងអាចការពារកុំឲ្យមានការកើតនូវជំងឺមហារីកសប្តាហ៍នេះគឺយើងជឿចិត្តហូបភេសជ្ជៈដែលមានរសជាតិផ្អែមក៏ដូចជាចិត្តប្រៃលើកម្រិតដែលងាយបង្កឲ្យមានការកើតនូវជំងឺមហារីកសូដានមហារីកសួតមហារីកពោះវៀនធំមហារីកស្បែកក៏ដូចជាមហារីកកាពះជាដើមប៉ុន្តែមានភេសជ្ជៈមួយប្រភេទដែលមានរសជាតិបែបធម្មជាតិក៏ជាផ្នែកមួយនៃការការពារនូវជំងឺមហារីកដែលមានប្រសិទ្ធភាពខ្ពស់បំផុតថាតើវាជាប្រភេទភេសជ្ជៈធម្មជាតិអ្វីយើងដឹងហើយថាផ្លែស្វាយផ្លែលឹកឬក៏ផ្លែឈើផ្សេងទៀតដែលមនុស្សយើងគ្រប់រូបអាចចាក់គីមីឲ្យឆាប់ទុំតាមរយៈការចាក់ថ្នាំហ្នឹងគឺត្រឹមរយៈពេលតែ2ថ្ងៃដល់3ថ្ងៃឬក៏មួយអាទិត្យប៉ុណ្ណោះផ្លែឈើនោះគឺទុំភ្លាមដែលមានសមត្ថភាពមួយគឺធ្វើឲ្យងាយនឹងការកើតជំងឺមហារីកក៏ប៉ុន្តែលើកលែងទឹកដូងគឺអត់មានណាចាក់គីមីចូលបានទេទឹកដូងគឺមានសមត្ថភាពមួយគឺអាចការពារនឹងជំងឺមហារីកបាននៅខ្មែរយើងទឹកដូងគឺមានលក់ជាច្រើនកន្លែងច្រើនទីតាំងតម្លៃអាចគួរសមតាមការចែករំលែករបស់វិជ្ជាបណ្ឌិតជំនាញក៏ដូចជាវិជ្ជាបណ្ឌិតលោកស្រីសាស្ត្រស្រីពៅដែលជាអគ្គនាយិកានៃក្រុមហ៊ុនស្រីពៅ SPS University តាមរយៈនៃបណ្ដាញសង្គមបង្ហាញឃើញថាទឹកដូងខ្ចីគឺមានសារៈប្រយោជន៍សំខាន់ណាស់ហើយក៏មានវិសាជីវវិតាមីនជាច្រើនដូចជាB3, B7, ក៏ដូចB12, B12, និងអាស៊ីតហ្វូលិកកាល់ស្យូមម៉ាញ៉េស្យូមជាដែកដែលធ្វើឲ្យកាន់តែពិសេសជាងនេះគឺផ្ទុកនៅសារជាតិអរម៉ូន The Hydrogen ដែលសម្បូរបែបផងដែរសម្រាប់អ្នកជំនាញផ្នែកសុខភាពដែលមានបទពិសោធន៍15ឆ្នាំជាងគឺលោកគ្រីសអ៊ីលីយ៉ាកដែលបាននិយាយថាការបរិភោគទឹកដូងចន្លោះពេល3ទៅ4ដងក្នុងរយៈពេលមួយអាទិត្យគឺអាចជួយបង្ការលោកអ្នកហ្នឹងកុំឲ្យលើឈាមក៏ដូចជាការកាត់បន្ថយនៃហានិភ័យនៃការកាំងបេះដូងក៏ដូចជាជំងឺមហារីកសម្រាប់អ្នកដែលហាត់ប្រាណគឺទឹកដូងជួយសម្រកទម្ងន់ពីព្រោះភេសជ្ជៈទឹកដូងនេះគឺមានសារជាតិខ្លាញ់តិចហើយផ្ដល់នូវធម៌ពលច្រើនពីព្រោះថាទឹកដូងគឺមានផ្ទុកនូវសារជាតិរ៉ែជាចាំបាច់សម្រាប់ខួរក្បាលក៏ដូចជាសាច់ដុំរួមមានដូចជាសូដ្យូមប៉ូតាស្យូមសេលែនស្យូមក៏ដូចជាម៉ាញ៉េស្យូមគ្រាន់តែភេសជ្ជៈសាមញ្ញៗនេះគឺមានសារៈប្រយោជន៍ទាំងនេះហើយគ្រាន់ជាផ្នែកមួយនៃការកាត់បន្ថយនៃជំងឺមហារីកតែប៉ុណ្ណោះអ្នកដែលមានបញ្ហាជំងឺផ្សេងៗដូចជាជំងឺក្រពះក៏អាចញ៉ាំក្នុងកម្រិតមួយទៅទូចដូចគ្នាផងដែរចំណែកអ្នកដែលញ៉ាំថ្នាំឬក៏ការញ៉ាំទឹកដូងគឺអាចប៉ះពាល់ទៅដល់ប្រសិទ្ធភាពថ្នាំមួយចំនួនផងដែរដូច្នេះហើយបើអ្នកចង់ទទួលទានគឺយើងឲ្យញ៉ាំមុនកន្លះម៉ោងឬក៏មួយម៉ោងមុនពេលយើងញ៉ាំថ្នាំដូចនេះហើយទឹកដូងធម្មជាតិមួយចំនួននេះគឺមានជាផ្នែកមួយនៃការកាត់បន្ថយជំងឺមហារីកហើយអ្នកក៏ត្រូវតែមានទម្លាប់ផ្សេងៗជាច្រើនផងដែរក្នុងការគេងដូចជារបបអាហារល្អៗដូចជាការហាត់ប្រាណដូចជាការបញ្ចូលទម្លាប់ល្អៗទាំងអស់នេះឲ្យចូលរួមគ្នាគួរសមនឹងការហូបទឹកដូងនេះបានទៀងទាត់នោះជីវិតរបស់យើងនឹងគឺអាចឆ្ងាយពីជំងឺមហារីកផងដែរបាទ
ទាំងនេះក៏សូមអរគុណទៅដល់អ្នកស្ដាប់ទាំងអស់បានចូលរួមស្ដាប់ក៏ដូចជាសង្ឃឹមថាលោកអ្នកនឹងមានប្រតិមួយក្នុងការចែករំលែកទៅដល់អ្នកមនុស្សជាទីស្រឡាញ់របស់លោកអ្នកផងដែរបាទសូមអរគុណ។